រិមត្រទស្សនិកជនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់អៃដាមខុយរីដាបានព្រមានបញ្ឈរជើងមន្ត្រីទាំងឡាយណាដែលបង្កការឈឺចាប់ចំពោះបងប្អូនប្រជាពលរដ្ឋដែលយកទួលនីតិទៅរំលោភបំពានជាពិសេសគឺពាក់ព័ន្ធទៅនឹងបញ្ហាដីធ្លីការព្រមានរបស់អភិបាលខេត្តដែលទើបតែតែងតាំងថ្មីរូបនេះបានធ្វើឡើងនៅថ្ងៃទី22ខែធ្នូឆ្នាំ2022ក្នុងបរិវេណសាលាស្រុកបាកានក្នុងពិធីបើកវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តអាណត្តិទី3ដែលមានការចូលរួមពីឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តផងដែរឯកឧត្តមអភិបាលខេត្តបានលើកឡើងថាបញ្ហាប្រឈមនិងសំណូមពររបស់ពលរដ្ឋគឺល្អបំផុតនៅក្នុងការជួយជំរុញយន្តការត្រួតពិនិត្យនិងដឹកនាំខេត្តពោធិ៍សាត់ឲ្យទទួលបានភាពជោគជ័យជួយដល់ប្រជាពលរដ្ឋចំគោលដៅឯកឧត្តមបានបញ្ជាក់ថាក្នុងរយៈពេល740ថ្ងៃនឹងទូនាទីជាអភិបាលខេត្តពោធិ៍សាត់ឯកឧត្តមបានទទួលព័ត៌មាននិងបណ្ដឹងជាច្រើនពាក់ព័ន្ធទៅនឹងបញ្ហាការងារប្លង់ដីដែលមានមន្ត្រីអវិជ្ជមានមួយចំនួនតូចបានយកទូនាទីក្នុងនាមជាអ្នកផ្ដល់សេវាសាធារណៈទៅជំរិតប្រជាពលរដ្ឋបង្កឲ្យប្រជាពលរដ្ឋមានការឈឺចាប់ឯកឧត្តមអភិបាលខេត្តបានព្រមាននិងចាត់វិធានការដាក់បញ្ឈរជើងចំពោះមន្ត្រីអវិជ្ជមានទាំងឡាយណាដែលមិនគោរពតាមគោលការណ៍ច្បាប់គ្មានភាពស្មោះត្រង់ជាមួយប្រជាពលរដ្ឋយកប្រជាពលរដ្ឋធ្វើជាចំណិតខ្មាំងដោយមិនទុកឲ្យមន្ត្រីទាំងនោះកាន់តួនាទីក្នុងអង្គភាពបន្តទៀតនោះទេត្រូវផ្លាស់ប្ដូរដាក់មន្ត្រីដែលមានសមត្ថភាពមានឆន្ទៈនៅក្នុងការងារបម្រើប្រជាពលរដ្ឋពិតប្រាកដជំនួសវិញដើម្បីផលប្រយោជន៍របស់ប្រជាពលរដ្ឋនិងដើម្បីពង្រឹងយន្តការបង្កើនប្រសិទ្ធភាពដំណាភាពគណៈនាយកភាពជាមួយនឹងប្រជាពលរដ្ឋព្រមទាំងលើកកម្ពស់គោលការណ៍នៃការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិជាដើមយ៉ាងណាក៏ដោយចំពោះបញ្ហាប្រឈមនិងសំណុំពរទាំង41ករណីដែលភាគច្រើននឹងត្រូវដោះស្រាយឆ្លើយបំភ្លឺជូនសម្រាប់បញ្ហាប្រឈមនិងសំណុំពរមួយចំនួនទៀតឯកឧត្តមអភិបាលខេត្តបានចាត់ឲ្យមន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានក្រោយបញ្ចប់វេទិកានេះចុះទៅដល់ទីតាំងប្រជាពលរដ្ឋដែលបានលើកឡើងដើម្បីពិនិត្យជាក់ស្ដែងរកដំណោះស្រាយជូនពួកគាត់សូមបញ្ជាក់ថាបញ្ហាប្រឈមនិងសំណុំពរដែលបានលើកឡើងក្នុងវេទិកានោះសរុបចំនួន41ករណីដែលសូមឲ្យជួយពន្យារការបំបែកប្លង់ដីកម្មសិទ្ធិការធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឲ្យបានឆាប់រហ័សដើម្បីយកទៅប្រើប្រាស់ក្នុងដំណើរការផ្សេងៗសូមជួយស្ដារអូននិងបឹងដើម្បីស្តុកទឹកទុកប្រើបានយូរនៅរដូវប្រាំងជួសជុលផ្លូវនិងស្ពានចាស់ទ្រុឌទ្រោមដើម្បីងាយស្រួលធ្វើដំណើរការជួសជុលទ្វារទឹកដែលខូចខាតរថយន្តដឹកគ្រឿងសំណង់ដឹកស្រូវដឹកដីដឹកទំនិញងន់លឹះទំនួនកំណត់មួយចំនួនបណ្ដាលឲ្យខូចផ្លូវជាដើម។